សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាពេលនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទព័ត៌មាននោះគឺមានចំណងជើងថាសំមុខនេះហើយលទ្ធផលមើងងាយទង់ជាតិខ្មែរយុវជនម្នាក់ដែលបានបង្ហោះរូបទង់ជាតិខ្មែរនិងបានសរសេរពាក្យថាឆ្កែនោះត្រូវបានសមត្ថកិច្ចរកឃើញថាបាទក្រុងសៀមរាបនៅព្រឹកថ្ងៃទី26ខែមីនាឆ្នាំ2019នេះជនសង្ស័យម្ចាស់ account Facebook ដែលមានឈ្មោះថាអឹងសំណានដែលយករូបទង់ជាតិកម្ពុជាសរសេរពាក្យប្រមាថថាឆ្កែលើហើយបង្ហោះនៅលើបណ្ដាញសង្គម Facebook ត្រូវបានបញ្ជូនទៅដល់សាលាដំបងខេត្តសៀមរាបហើយជនសង្ស័យរូបនេះត្រូវបានកម្លាំងនគរបាលផ្នែកសន្តិសុខនៃអធិការដ្ឋាននគរបាលក្រុងសៀមរាបសហការជាមួយនឹងកម្លាំងនគរបាលផែនការងារសន្តិសុខនៃស្នងការនគរបាលខេត្តសៀមរាបហៅមកសួរនាំកាលពីថ្ងៃទី24ខែមីនាឆ្នាំ2019កន្លងទៅនៅចំណុចភូមិត្រពាំងសេះសង្កាត់គោកចកក្រុងសៀមរាបបន្ទាប់ពីបុគ្គលរូបនេះបានសរសេរពាក្យប្រមាថទៅលើទង់ជាតិខ្មែរទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាហើយយកទៅបង្ហោះជាសាធារណៈនៅលើបណ្ដាញសង្គម Facebook នាំឲ្យមានប្រតិកម្មនិងរិះគន់យ៉ាងខ្លាំងក៏ក្រើកពីសំណាក់មហាជននិងប្រជាពលរដ្ឋទូទាំងប្រទេសតែម្ដងបន្ទាប់ពីមានប្រតិកម្មជនសង្ស័យរូបនេះបានអះអាងថាaccount របស់ខ្លួនដែលមានឈ្មោះថាអង្គសំណាងត្រូវបានគេ hack តែអ្វីដែលសមត្ថកិច្ចយើងរកឃើញគឺមិនដោយការលើកឡើងរបស់ជនសង្ស័យរូបនោះឡើយយោងតាមការស្រាវជ្រាវនិងពាក្យបណ្ដឹងរបស់តំណាងដើមប្តឹងជនសង្ស័យនិងសំណុំរឿងត្រូវបាននគរបាលផែនសន្តិសុខនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបបញ្ជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីច្បាប់ហើយនៅពេលនេះបាទគឺគាត់បានសរសេរបង្ហោះលើទង់ជាតិខ្មែរគឺប្រមាថខ្លាំងខ្លាំងទៅលើទង់ជាតិរបស់ប្រទេសកម្ពុជាតែម្ដងបាទប្រហែលជាមិនមែនជាជនជាតិខ្មែរពិតប្រាកដ 100% ទេទើបធ្វើបែបនេះហើយក៏បានអះអាងថាaccount របស់ខ្លួនត្រូវបានគេ hack នៅពេលដែលផ្ទុះការរិះគន់ពីសំណាក់មហាជនយ៉ាងខ្លាំងក្រៃលែងនោះបាទនៅពេលនេះគឺខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្្នេះក៏បងវាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដានព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទព័ត៌មានទី2គឺមានចំណងជើងថាជួយ share ឲ្យម្ចាស់កាបូបគាត់បានឃើញផងបងស្រីម្នាក់បានរើសបានកាបូបនៅម្ដុំផ្សារទួលទំពុងបាទនេះគឺម្ចាស់កាបូបបើសិនជាបានឃើញសូមមកយកកាបូបវិញហើយជួយแชร์តតគ្នាផងបាទបើយោងតាមករណី Facebook Page របស់ ABC Facebook បានបង្ហោះសារនៅថ្ងៃទី26ខែមីនាឆ្នាំ2019នេះថាពីបងស្រីជីមដែលបានរើសបានកាបូបដៃនៅក្នុងនឹងគឺមានលុយចំនួន700ដុល្លារនិងលុយថៃចំនួន230បាតនិងរូបថតក្មេងមួយសន្លឹករើសបាននៅម្ដុំផ្សារទួលទំពុងរាជធានីភ្នំពេញបើប្រិយមិត្តណាបានស្គាល់ឬក៏ស្គាល់អាចតាក់ទងមកកាន់វិទ្យុ ABC បានដែលលេខទូរស័ព្ទនោះគឺ0 6 23 10 10 និង07 23 10 10 បាទនេះគឺម្ចាស់កាបូបលុយដែលបាទគឺអាចតាក់ទងតាមលេខនេះបានគឺនៅ Vichu ABC ដោយមាននារីម្នាក់បានរើសលុយនេះបានហើយទៅផ្ដល់ដំណឹងទៅដល់ Vichu ABC ផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្ណេះក៏បងវាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដានព័ត៌មានទី3ដែលជាព័ត៌មានបន្តបាទសូមបងប្អូនប្រុងប្រយ័ត្នក្រដាសប្រាក់10000រៀលផ្ដើមចេញពីលេខ649គឺជាលុយក្លែងក្លាយ
បាទនេះពេលបច្ចុប្បន្នពុំសូវមានបងប្អូនដឹងអំពីក្រដាសប្រាក់ខ្មែរថាតើក្រដាសប្រាក់ណាคล้ายคล้ายហើយក្រដាសប្រាក់ណាពិតប្រាកដពិសេសគឺក្រដាសប្រាក់10,000រៀលក៏មានคล้ายคล้ายទើបទាមទារឲ្យបងប្អូនយល់ច្បាស់និងដឹងផងដែរបើយោងទៅតាមភេកមន្ទីរតំណាក់តំណងជាមួយនឹងរដ្ឋសភាប្រសិទ្ធិនិងអធិការកិច្ចខេត្តបន្ទាយមានជ័យបានជូនដំណឹងទៅដល់អាជីវករអ្នកធ្វើការអ្នកលក់ទិញកសិផលនិងប្រជាពលរដ្ឋខ្មែរឲ្យបង្កើនការប្រុងប្រយ័ត្នចំពោះធនបត្តិ10,000រៀលដែលមានលេខមាលាផ្ដើមដោយ9649វាជាធនបត្តិคล้ายๆតែប៉ុណ្ណោះអាស្រ័យនេះសូមបងប្អូនជ្រាបជាព័ត៌មានផងដែរបាទនេះគឺក្រដាសដែលមានលេខផ្ដើម949នោះគឺជាក្រដាសប្រាក់คล้ายๆទេបាទសូមបងប្អូនប្រិយមិត្តទាំងអស់គឺមេត្តាប្រុងប្រយ័ត្នដើម្បីកុំឲ្យខាតបង់ឬក៏មានបញ្ហាណាមួយនៅពេលដែលយើងចាយលុយคล้ายๆបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី3ត្រឹមប៉ុណ្នេះក៏បងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី4ដែលជាព័ត៌មានបញ្ចប់បាទព័ត៌មានទី4គឺមានចំណងជើងថាអតីតកីឡាករគុនខ្មែររហ័សនាមចង្គង់ពិឃាតលោក Voice សុធនបានជួបគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យបាក់ជើងស្ដាំបាត់ទៅហើយកាលពីម៉ោងវេលាម៉ោង 11:54 នាទីឈានចូលថ្ងៃទី25ខែមីនាឆ្នាំ2019អតីតកីឡាករប្រដាល់វ៉ុយសុធុនក៏បានជួបគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យរងរបួសបាក់ជើងខាងស្ដាំខណៈពេលដែលកីឡាករប្រដាល់រូបនេះជិះម៉ូតូទៅផ្ទះស្រាប់តែត្រូវរថយន្តពាក់ស្លាកលេខខេមរៈភូមិន្ទបុកម៉ូតូរបស់លោកតែហេតុការណ៍នេះបានកើតឡើងនៅចំណុចផ្លូវលេខ18កែងផ្លូវរដ្ឋសភាមុខអតីតផ្សារកុងតឺន័រចាស់ស្ថិតនៅសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញយោងតាមសម្ដីជនរងគ្រោះបានឲ្យដឹងថាមុនពេលកើតហេតុលោកកំពុងតែជិះម៉ូតូធំមួយគ្រឿងម៉ាក Honda CBR ពណ៌សស្លាកលេខភ្នំពេញ A1CN6000បានធ្វើដំណើរត្រឡប់ទៅផ្ទះរបស់លោកវិញលោកមកដល់ចំណុចកន្លែងកើតហេតុខាងលើស្រាប់តែមានរថយន្តមួយគ្រឿងម៉ាក Lexus RX 300ពណ៌ត្រេអ៊ីបាទស្លាកលេខខេមរៈភូមិន្ទ01287709ក៏បានបើកទៅបុកម៉ូតូរបស់លោកពីក្រោយពេញទំហឹងធ្វើឲ្យជនរងគ្រោះរងរបួសបាក់ជើងខាងស្ដាំចំណែកឯរថយន្តបែកកង់ខាងមុខផ្ទុះធុងទឹកបើកទៅមុខលែងរួចតែម្ដងនៅក្នុងករណីគ្រោះថ្នាក់នោះផងដែរប្រជាពលរដ្ឋបាននៅទីនោះបានចូលរួមខាត់រថយន្តមកកនិងរាយការទៅសមត្ថកិច្ចព្រមទាំងបានហៅរថយន្តសង្គ្រោះមកដឹកជនរងគ្រោះទៅមន្ទីរពេទ្យដើម្បីជួយសង្គ្រោះជនរងគ្រោះផងដែរបាទនេះគឺកាឡាប្រដាល់អតីតកាឡាប្រដាល់បាទគឺគាត់បានជួបគ្រោះថ្នាក់ចរាចរណ៍ធ្វើឲ្យបាក់ជើងស្ដាំឯណោះបាទគឺបុកពេញទំហឹងធ្វើឲ្យឡានក៏រងការខូចខាតម៉ូតូក៏រងការខូចខាតច្រើនដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំង4នេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់បាទបើសិនជាខ្ញុំបាទមានកំហុសខុសឆ្គងត្រង់ណាក៏សូមខន្តីអភ័យទោសមកដល់ខ្ញុំបាទផងដែរបាទពេលនេះខ្ញុំបាទក៏សូមអរគុណសូមគោរពលា